នៅក្នុងថ្ងៃនេះជាថ្ងៃពុទ្ធ11រួចខែជិះពីមហារដូវឆ្នាំជូតអត្តស័កពុទ្ធសករាជ2539ត្រូវថ្ងៃទី12ខែមិថុនាគ្រិស្តសករាជ1996នៅក្នុងវត្តនន្តមនីវិបស្សនាឋាននេះជាកម្មវិធីសិក្សាថ្ងៃទី2ថ្ងៃទី2សម្រាប់បឋមវិបស្សនាគឺវិបស្សនាថ្នាក់ទី1តែយើងសិក្សាអំពីអ្វីគឺយើងសិក្សាបន្តនៅពេលអញ្ចឹងមិញយើងបានសិក្សាអំពីគេហៅថាពពកថាកថាខាងដើមនិយមពីទរៈសាសនាទាំងពីរគឺកន្ថទរៈនិងវិបស្សនាទរៈហើយយើងបានស្ដាប់វិបស្សនាទរៈជាបន្តបន្តមកតែឥឡូវនេះយើងនឹងទៅបានស្ដាប់មានពីរយ៉ាងនឹងយើងសាងឫគល់ណាគឺសើស្អាតចិត្តស្អាតសើស្អាតមួយចិត្តស្អាតមួយសើស្អាតមួយចិត្តស្អាតមួយទាំងពីរនេះហៅថាឫគល់របស់វិបស្សនាបាលីក្នុងវិសុទ្ធិមគ្គដែលលោកបានពោលថាទីមាយៈបញ្ញាយៈសីលវិសុទ្ធិចេយៈចិត្តសវិសុទ្ធិចាសេអ៊ីម៉ាទីវិសុទ្ធិយោមូលังវិសុទ្ធិពីរយ៉ាងនេះគឺសើស្អាតចិត្តស្អាតជាឫសគល់របស់បញ្ញានេះអញ្ចឹងយើងមុននឹងធ្វើវិបស្សនាគឺយើងទៅសាងឫសគល់ហ្នឹងអានឹងបានទៅធ្វើវិបស្សនាកើតបើសិនជាមិនបានឫសគល់ទេនោះទៅធ្វើវិបស្សនាបានដោយលំបាកបានដោយកម្រមិនងាយនឹងត្រាស់ដឹងទេបើសិនជាបានត្រាស់ដឹងនោះក៏មកតែអំពីឧបនិស្ស័យដែលខ្លួនបានសាងទុកមកអំពីអតីតជាតិហើយដែលបានជួបនឹងសាសនានៃព្រះសម្មាសម្ពុទ្ធគឺដោយការជៀសវៃនៃព្រះសាស្តាដូចក្នុងសម័យពុទ្ធកាលណាព្រះអង្គលោកប្រមើមើលឧបនិស្ស័យសត្វទៅឃើញព្រះអង្គក៏សម្ដែងខតម្រូវទៅក៏បានសម្រេចឋានដល់សមាធិបញ្ញាក្នុងសម័យដែលបានស្ដាប់ធម៌ទេសនាតែម្ដងនឹងរឿងមួយដល់ឡែកឥឡូវនេះយើងនិយាយអំពីកិច្ចបរិបត្តិរបស់យើងទៅតាមលំអាននៃធម៌គឺថាវិន័យសត្វទូទៅក្នុងលោកដែលត្រូវបរិបត្តិធ្វើដំណើរទៅកាន់សន្តិភាពដែលមិនបានជួបប្រសាទានោះគឺទៅតាមលំអាននៃប្រណពលកត្រធម៌គឺសល់សមាធិបញ្ញាហ្នឹងហើយសល់សមាធិបញ្ញាហ្នឹងលោកចាប់ត្រាច់ហ្នឹងលោកចាត់ថាបញ្ញាគឺជាតួបញ្ញាហើយតែលោកសមាធិជាឫសគល់របស់បញ្ញាការរសាសិលនិងការចម្រើនចិត្តនេះដើម្បីអីក្នុងសាសនានៃព្រះអង្គដែលលោករាប់ចូលក្នុងវិបស្សនានេះគឺដើម្បីស្វែងរកតែបញ្ញាវិបស្សនាហ្នឹងឯងពីរនឹងទៀងត្រមួយស្វែងសង្ខារបើគ្មានពីរនឹងក៏គ្មានមួយនឹងដែរ3នឹងគឺថាមានពីរជាឧបការៈរបស់មួយអញ្ចឹងសិល
្អាតចិត្តស្អាតជារិទ្ធិពលរបស់បញ្ញាអ្នកយើងត្រូវសាងត្រូវសាងទាំងអស់គ្នាព្រោះធម៌នេះធម៌ប្រណិប័តតែរឿងរ៉ាវប្រណិប័តនេះដែលគ្នានោះឯងសំខាន់លើការជឿទុកបើមិនជឿនឹងក៏ទៅមនុស្សដែរហើយចេះតែជឿជឿយ៉ាងម៉េចទៀតថាតែប្រណិប័តដែលបានធ្វើនេះមុខគេឲ្យជាក់ច្បាស់នៅប្រាសនាទៀនខ្លៃនឹងពិតជាផ្លូវត្រង់ហ្មងជឿអំពើដែលខ្លួនធ្វើនេះហ្មងអញ្ចឹងមកលោកបែងចែកការជឿដល់ទៅ4យ៉ាងនោះកម្មៈសទ្ធាការជឿកម្មវិបាកសទ្ធាការជឿផលនៃកម្មសទ្ធាកតៈពោធិសទ្ធាការជឿតកម្មដែលខ្លួនបានធ្វើហើយជារបស់ខ្លួនតថាកតៈពោធិសទ្ធាជឿសេចក្តីសះដឹងរបស់ព្រះសថាពុទ្ធនេះជឿអញ្ចឹងសាសនាយើងចិច្ចកម្មទៅនឹងមកជឿកម្មជឿការងារជឿអំពើដែលយើងត្រូវធ្វើហ្នឹងថាស្មោះអញដែលខំមកកាន់សន្និបាតធម៌ធ្វើសើស្អាតចិត្តស្អាតនេះហើយចម្រើនវិបស្សនានឹងជឿកម្មជឿថាអំពើនឹងមុខជាបានសម្រេចហើយហើយវិបាកកតធាជឿផលនៃកម្មជឿថាសោតាបតិផលក្តីសកតាជានិផលក្តីអនាគិផលក្តីផលនឹងកើតឡើងដោយអាស្រ័យនឹងការប្រតិបត្តិនេះនេះជឿអញ្ចឹងព្រោះកម្មនឹងជាទួមៈវិបាកជាទួផលតែជឿទុកអញ្ចឹងបានយើងថាគឺការងារកើតកុំទៅជឿខ្មោចឯណាមិនអិតិបៃកថាកតៈអនិតអនកម្មសកកតាសុភាជឿថាអំពើណាដែលបានធ្វើនឹងគឺអំពើនឹងអំពើរបស់ខ្លួនហ្មងគេហៅអាកាលិកោគឺថាជាធោឲ្យផលបរងចាំសាសម្រាប់ខ្លួនឯងអាណាបណិបត្តិអានឹងបានត្រាស់ដឹងអាណាមិនបណិបត្តិអត់បានត្រាស់ដឹងទេអាណាបណិបត្តិខុសបានខុសអាណាបណិបត្តិត្រូវបានត្រូវបកគោណាបណិបត្តិចំផ្លូវធ្វើដំណើរទៅកាន់សន្តិភាពមកទល់នឹងមុខជាបានសម្ដេចលទានខ្លួនឯងអាណាមិនបានបណិបត្តិចំទេមិនបានសម្ដេចខ្លួនឯងទេនេះជឿខ្លួនឯងចាំហ្មងកត្តាសំខាន់គឺការអនុវត្តដោយខ្លួនឯងណាណាធ្វើនៅនឹងបានអញ្ចឹងខំមកគុណទាំងអស់យើងពិនិត្យមើលទៅសឹកតែរឿងខ្លួនឯងទាំងអស់តាំងពីស្វាថាតោពវៈសាធម្មោសន្តតិកាកាលិកោអេហេបតិកោអោបណយិកោបច្ចតាំងវិរសពុបយុហេយើងវិនិច្ឆ័យមើលតែស្វាថាតោភវៈតាធម្មោប្រណបលុកតរៈធោគឺប្រះដ៏មានវិភាកត្រង់ត្រាស់សម្ដែងហើយយៈ4ផល4នាមមួយបងសម្ដែងរួចហើយសន្តតិកោជាធោដែលប្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយខ្លួនឯងអញ្ចឹងតើអនុវត្តបានឃើញនៅខ្លួនឯងណានាអនុវត្តនឹងបានណាមិនអនុវត្តនឹងអត់ជាជាក់ស្ដែងគឺឃើញដោយខ្លួនឯងមកហើយឃើញដោយដៃបញ្ញានឹងមកសន្តិដ្ឋៈនឹងគឺតួបញ្ញានឹងឯងណាគឺថាឃើញដោយបញ្ញាខ្លួនឯងចាំបានសត្វតញ្ញាណរបស់សោតាបត្តមគ្គញ្ញាណសោតាបត្តផលញ្ញាណគឺសត្វតញ្ញាណរបស់ញ្ញាណគឺជាតួបញ្ញា
ញាតនឹងចោះសុខនៅក្នុងអ្នកញាតនឹងឃើញច្បាស់នៅផលសត្វទួបញ្ញាទាំងអស់យើងមិនបាច់ចាំនិយាយដល់តែខ្ពស់ពេកទេយើងត្រឹមតែថ្នាក់ក្រោមចោះនិយាយអំពីអ្នករសាសិលខ្លួនឯងនឹងសេចក្តីបរិសុទ្ធនឹងមិនបរិសុទ្ធទៅដឹងខ្លួនឯងបាត់ទៅហើយគេសំឡាប់ទៅក៏ដឹងខ្លួនឯងដែរវាចាកការសំឡាប់ទៅក៏ដឹងខ្លួនឯងដែរគិតលួយគេក៏ដឹងខ្លួនឯងមិនគិតលួយគេក៏ដឹងខ្លួនឯងនឹងហៅសន្តតិកោចាប់តាំងវាស្នាក់ក្រោមឡើងទៅដឹងតែយើងនឹងបានខឲ្យអត់ទេឬក៏មិនទាន់សម្លាច់ខទេអានឹងវាដឹងតាំងវាស្នាក់ក្រោមទៅអរអាការលិកោធននេះកាលណាបនិបត្តិចំហើយគឺឲ្យផលព្រៀមមកបើស្ទាំងជាតើស្អាតចិត្តតានហើយស្វែងរកបញ្ញាក៏នឹងឃើញច្បាស់នៅរូបធម៌និងនាមធម៌ដែលជាបរមត្ថធម៌ដោយខ្លួនឯងណែឃើញចឹងណែឃើញចឹងនឹងវាឃើញចឹងអាការលិកោព្រោះបនិបត្តិត្រូវហើយអត់តែឃើញមានមួយរូបហើយបនិបត្តិតរទៀតតែតែឃើញការកាលានៃការលុបទៅនៃសង្ខារធោដោយខ្លួនឯងទៀតណែហើយប្រៃលក្ខធោអត់តែឃើញប្រៃលក្ខធោហើយចិត្តតើនៅពេលទីវរិយចិត្តពីមកាលិកោនឹងឲ្យផលអញ្ចឹងមិនរងចាំពេលណាទេនៅក្នុងសម័យណាដែលយើងបានឃើញច្បាស់នៅអនិច្ចំក្នុងសម័យនោះក៏រលត់ទៅនៅនិច្ចំដែរណាកាលណាឃើញទៀងវារលត់ទៀងបាត់កណាឃើញទុកវារលត់ទុកបាត់នៅក្នុងសង្ខារពណ៌នៅពេលណាឃើញថាមិនមែនខ្លួនហើយក៏វាបាត់វាថាខ្លួនបាត់វាឃើញនៅខ្លួនឯងឲ្យផលរងចាំការកណៈចិត្តកើតភាពរលត់ភាពកើតភាពរលត់ភាពអញ្ចឹងរឿងហ្នឹងរឿងខ្លួនយើងនោះណាអេហេប៉ាសិកានេះលោកអណិតអាហ្នឹងចូលរឿងអណិតបាត់លោកហើយកាលណាបើព្រះអង្គបានត្រាស់ដឹងដោយខ្លួនឯងហើយព្រះអង្គក៏នឹងហៅគេឯងមកប្រាប់មកថាឲ្យដឹកនាំគ្នាឲ្យបានឃើញផងនេះបំពេញករណាគុណណាអោបណយិកោធរនឹងគឺព្រះអរិយបុគ្គលលោកបងអោនចូលមកទុកក្នុងចិត្តខ្លួនឯងទៀតគឺថាបងអោនទុកក្នុងចិត្តព្រោះត្រាស់ដឹងក្នុងចិត្តហើយវិរតពុវយុហេគឺនៅប្រាជ្ញឃើញនៅខ្លួនឯងអញ្ចឹងនរណាបានឃើញផងនឹងហើយនៅប្រាជ្ញអខដេតញ្ញបុគ្គលបាននៅបុគ្គលត្រាស់ដឹងលះលះពួតអញ្ចឹងធម៌ព្រះសត្វតែថត់នៅលើខ្លួនឯងទាំងអស់ណាកម្មសកតាសទាជឿអញ្ចឹងណាយើងជឿអញ្ចឹងហើយជឿសេចក្តីត្រាស់ដឹងរបស់ព្រះគឺថាព្រះអង្គពុទ្ធជាត្រាស់ដឹងអញ្ចឹងដែរអង្គសម្ដែងធម៌ណាធម៌នឹងពិតនៅក្នុងសម័យព្រះមានពិធមមួយអង្គហៅវគ្គលិកិខោហៅវគ្គលិតខែនឹងតកតងនៅក្នុងរឿងសទ្ធាវគ្គលិតខែវគ្គលិកិខោនឹងគឺតាមប្រដានកើតក្នុងតកូលព្រាមក្រុងសាវត្ថីនៅក្នុងសម័យមួយព្រះដ៏មានលោកាត្រង់ទៅបណ្ឌបានតាមលំដាប់នៃផ្ទះរបស់មហាជនក្នុងដែននោះវគ្គលីព្រាមនឹងការបបានឃើញព្រះហើយក៏ជាប់ចិត្តដោយការឃើញមិនចេះឆ្អែតគឺថាឃើញតូចចិត្តតែមើលហ្មងមើលនឹងមើលមិនឈប់មើលមិនឈរថាមើលទៅវាពេញចិត្តទាំងអស់ចាប់តាណាក៏ពេញចិត្តដែរ
គេថាពេញចិត្តមួយម៉ាត់គេថាពេញសក់ពេញគ្រប់ហើយដល់តែឃើញព្រះអញ្ចឹងទៅមើលមិនចេះស្អែចេះតាមព្រះអង្គរហូតតែបានបានរហូតដល់ព្រះអង្គចូលកាន់វត្តជាតិពុនវិញនៅតែតាមមើលអញ្ចឹងហើយគិតថាអញតាំងពីបានឃើញព្រះមកមើលមិនចេះស្អែតោះហើយបើដូច្នេះដើម្បីបានមើលឲ្យស្អែតោះបួសក្នុងសាសនានៃព្រះអង្គក៏សូមព្រះអង្គបួសទៅឡើងទៅជាវគ្គលិភិក្ខុហើយភិក្ខុអង្គហ្នឹងកាលណាបើបានបួសហើយអត់មានទៅប្រតិបត្តិធម៌អីទេគឺថារវល់ទៅតាមមើលព្រះនឹងរហូតព្រះអង្គសឹងព្រះអង្គទុំព្រះអង្គយើងយាធ្វើដំណើរអែនអន់បាក់លាដៃលាជើងលាកុហកអីតាទៅណាមកណាអីមកចប់ទៅហ្មងនិយាយពីមើលនោះមើលមិនចេះឆែសោះហើយព្រះអង្គក៏លោកមិនមានពុទ្ធិកាអ្វីជាមួយនឹងវគ្គលិណាលោកគ្រាន់តែយូរយូរទៅលោកពូថាណែវគ្គលិប្រយោជន៍អីនៃអ្នកដែលការឃើញនឹងការស្អុយនេះអាយ៉ៃអីនេះដែលតាមមើលថាគុណឈប់អញ្ចឹងបានលោកពូថាយកខោវគ្គលិធម្មងបសតិមង្សោមង្សបសតិយោមង្សបសតិតោធម្មងបសតិលោកពូថាមនីលវគ្គលិពិខោបុគ្គលណាដែលបានឃើញនូវធម៌របស់ថាគុណបុគ្គលនោះឈ្មោះថាបានឃើញថាគុតពិតបុគ្គលណាបានឃើញថាគុតនោះត្រង់តែបុគ្គលលោកឯងបានឃើញធម៌របស់ថាគុតពិតនេះលោកពូអញ្ចឹងនឹងតែបល័យតំណងសំខាន់ណាលោកថាបើបានឃើញធម៌ហើយមុខជាឃើញថាគុតហើយហើយបើមិនឃើញធម៌ទេមិនឃើញថាគុតទេអ្នកណាឃើញថាគុតនោះត្រង់តែឃើញធម៌ត្រាស់ដឹងធម៌ប្រនិបត្តិធម៌ហ្នឹងឯងហើយវគ្គលិភិក្ខុហ្នឹងមានបានគិតពីធម៌អីគិតពីមើលហ្មងនៅតែចិត្តហ្នឹងនឹកឃើញតែប៉ុណ្ណឹងចិត្តពេកហើយគ្មានណាចិត្តដល់ទេសឹងចិត្តឆាន់ចិត្តចិត្តតែរហូតអត់ណាចិត្តដល់ហើយប៉ុន្តែព្រះអង្គថានៅតែឆ្ងាយលោកថាអត់មានបានឃើញថាគុតម្ដងសោះវគ្គលិហ្នឹងនៃចិត្តព្រះរອບថ្ងៃរອບខែដែរព្រះអង្គនៅតែថាមិនទាន់បានឃើញថាគុតសោះដូច្នេះនៃតំណែងលោកចង់បញ្ជាក់អំពីការឃើញធម៌ការត្រាស់ដឹងធម៌អញ្ចឹងពុទ្ធបរិស័ទទាំងអស់មាន2ក្រុមពុទ្ធបរិស័ទណាចុកជាកើតទាន់ព្រះស្ដីឬក៏កើតសម័យខាងក្រោយនៃពុទ្ធកាលស្ដីហើយมันបានយល់ធម៌របស់ប្រាសដ៏មានប្រភពទេនោះអ្នកនឹងឈ្មោះថាมันបានកើតជួបពុទ្ធទេនេះអត់បានកើតជួបទេនឹងជាបុគ្គលកំសត់ណាបុគ្គលទាល់ក្រនៅក្បែរព្រះក្តីនៅឆ្ងាយក្តីតែมันបានយល់ធម៌របស់ព្រះទេឈ្មោះថាជាអ្នកនៅឆ្ងាយអំពីប្រងហើយបរិស័ទណាទុកជាកើតតាំងសម័យប្រាសដ៏មានប្រភពដែរឬក៏សម័យខាងក្រោយនៃព្រះអង្គទ្រង់ប្រេនិព្វានទៅហើយដែរហើយបានយល់ធម៌របស់ព្រះអង្គដែលបានសម្ដែងហើយតាមសំគាល់ដល់ធម៌អ្នកនេះឈ្មោះថាបានឃើញនៅប្រសថាគុតដោយពិតណាបានឃើញពិតណាអញ្ចឹងលោកយាយលោកតាទៅបានឃើញណា
បានឃើញហើយបានជួបព្រះហើយបានជួបនៅមិនទាន់ជួបទេស្វែងរកការជួបអញ្ចឹងជួបខាងដើមគឺសទ្ធានឯងគឺជាកម្មជាផលនៃកម្មជាកម្មនៃសត្វធ្វើជារបស់ខ្លួនជាសេចក្តីត្រាស់ដឹងរបស់ព្រះសត្ថាពុទ្ធនេះជួបដំបូងដៃហ៎ជួបគ្រាមុនគ្រាដំបូងដៃជួបនឹងចង់បញ្ជាក់ថាអញ្ចឹងថានឹងស្មូតបានជួបហើយព្រោះអីព្រោះយើងជឿសាសនាព្រះអង្គទ្រង់បានត្រាស់ឡើង45ឆ្នាំព្រះអង្គទ្រង់បានត្រាស់សម្ដែងធម៌ទេសនាចប់បឋមកัณฑ์ 84,000 ប្រយោជន៍ដើម្បីអីដើម្បីឲ្យយើងជឿកម្មនិងផលនៃកម្មហ្នឹងឯងជឿកម្មឯសត្វបានធ្វើជារបស់ខ្លួនឯងនឹងឲ្យជឿចឹងដែរអញ្ចឹងមកសាសនាយើងប្រកាសអំពីកម្មផលដឹកនាំសត្វលោកឲ្យជឿកម្មផលអញ្ចឹងជំនាញខាងដើមបំផុតមុននឹងព្រះនិបាតហ្នឹងគឺយើងបានជួបព្រះដំបូងគឺការជឿនេះការជឿហ្នឹងឯងការជឿហ្នឹងជាទួព្រះមួយអង្គណាជាទួព្រះពុទ្ធមួយអង្គហើយនឹងយើងបានជួបព្រះទាំងអស់គ្នាថ្ងៃនេះហើយណាដើរដើរទៅកាត់មកជួបនៅសំណាក់ហ្មងឥឡូវបានជួបព្រះទាំងអស់គ្នាហើយសំអោយព្រះចិត្តចាញ់អំពីចិត្តណាអ្នកដែលនៃយើងបានពោលខាងដើមមិញប្រៃណគមថាពុទ្ធាងសរណងថាមេខ្ញុំប្រកាសណាសូមដល់នៅប្រពុតជាទីសឹងជាទីរលឹកដល់យ៉ាងម៉េចដល់គឺដល់តាមផ្លូវចិត្តហ្នឹងឯងគឺការជឿសុបហ្នឹងឯងឈ្មោះតការដល់ធម្មាងសរណងចេះថាមេខ្ញុំប្រកាសណាសូមដល់នៅប្រពុតជាទីសឹងជាទីរលឹកការឃើញខហ្នឹងឯងឈ្មោះតការដល់ការជឿសុបហ្នឹងសំខាន់សរណងកិច្ចាមេខ្ញុំកណ្ណាសូមដល់នៅប្រសង្គទីសង្គទីការជឿនឹងឯឈ្មោះតកាដល់ណាអញ្ចឹងហ្នឹងតែយើងត្រូវពាក្យតកែឆាមីប្រែតដល់ក្នុងទីហ្នឹងបានន័យតែត្រាស់ដឹងបានន័យតែឃើញច្បាស់ឃើញច្បាស់នៅប្រធមគឺប្រពុតប្រពុតគឺប្រធមណាម្ដងហ្នឹងចឹងប្រពុតគឺប្រធមប្រធមគឺប្រពុតប្រខគឺការជឿកម្មជាផលនៃកម្មឥឡូវបានជឿហើយហើយរឿងយកលិបិខោនេះគឺប្រព័ន្ធរចនាចារលោកបានសរសេរទុកក្នុងចំពេញនៃធម្មបទតកថាជា8ជា8នឹងបញ្ជាក់អំពីរឿងសធានេះនិយាយអំពីយកលិបិខោនឹងឯងព្រះអង្គដាស់ទឿនយ៉ាងហើយនៅតែមិនចូលចិត្តព្រោះវាជាប់ដៃនឹងការឃើញគឺតែមិនលឺដល់ពេលថ្ងៃចូលវស្សាព្រះអង្គដេញបងព្រះអង្គដេញអាពេហេវិខុអាពេហេវគ្គលីណែវគ្គលីណៃថយចេញទៅថយពីថាគាត់ចេញទៅដេញបងឃើញមុខដេញឃើញមុខដេញឃើញមុខដេញបងវគ្គលីវិខុខានបានជួបព្រះ3ខែចូលចិត្តនឹងកើតទៅចូលដឹងក៏កើតនៅសេចក្តីសោកចិត្តសោកសង្រេងក្នុងចិត្តគិតថាណហើយចុះអាត្មាអញសម្រាញ់ចិត្តតែម្យ៉ាងការដែលបានបួសនៅក្នុងសាសនាព្រះអង្គដើម្បីបាននៅក្បែរព្រះឥឡូវព្រះអង្គមិនចូលចិត្តក្នុងការចិត្តទេចេះតែដេញហ្មងដេញអត់ឈប់ឃើញមុខម្បានបើដូច្នេះសម្រាប់ចិត្តថានឹងត្រូវឡើងទៅលើកំពូលភ្នំហើយដូចសំណាប់ខ្លួន
ដែលលេងឡើងកំពូលភ្នំហើយឡើងទៅដល់ដល់កំពូលភ្នំប្រសាទដានៃយើងព្រងប្រមាណឧបនិស័យមើលតៃយៈកលិកវិខុយទីទៅណាហើយណោះដល់ឃើញឃើញដល់យៈកលិកឡើងដល់កំពូលភ្នំទៅហើយបំរុងនឹងលោសម្រាប់ខ្លួនដោយការមិនបានឃើញនៅតថាគតត្រង់លោកគិតថាលោកមានប្រាសតម្រិះថាបើសិនជាតថាគតមិនឲ្យឃើញហើយមិនហៅរកទេយៈកលិកនេះនឹងត្រូវអស់អាយុដាច់ឧបនិស័យនៃខ្លួនជាប្រារហន្តហើយព្រះអង្គក៏បញ្ចេញនៅខោបរង្សិតផ្សាយទៅធ្វើព្រះអង្គហាក់ដូចជាលើកទាំងទីចំពោះមុខនៅយៈកលិកហើយព្រះអង្គញ៉ាំងបេសិកាឡើងខ្លាំងដល់យៈកលិកវិខោលោកបានពោលថាតាមោជាពះលោកវិខោបសន្ណោពុទ្ធសាសនីអភិជាឆេបទាំងសន្តੰសង្ខារូបសមੰសខੰលោកពោលថាមាលពិខុពិខុដែលច្រើនទៅដោយបាមោជៈហើយជ្រះថ្លាក្នុងសាសនានៃព្រះពុទ្ធគឺថាគាត់បីឆ្លាក់ដឹងនៅប្រាសណពានដែលជាធរស្ងប់ជាទីរងប់ទៅនៃសង្ខារជាគុណចិត្តដ៏សុខក្រៃលែងអរយកលិកឃើញព្រះហៅអញ្ចឹងគឺព្រះហៅលោកលាដៃលោកពូលហើយលោកលាក្រហមបាក់ដៃហៅហើយលោកពូលបន្តទៅទៀតថាមនាលយកលិកទីខោចូលអ្នកបំភ័យឡើយចូលអ្នករមិលមើលនៅតថាគតតថាគតនឹងស្លាយត្រង់អ្នកឲ្យដូចជាបកគលដែលបានស្លាយស្រង់នៅដំរីធំដែលជាប់នៅក្នុងអន្លង់អន្លង់ភក់លោកពោលថាមាលយកលីអ្នកកំភៃឡើយចូលអ្នកមើលមកកាន់តថាគតតថាគតនឹងប្រោះប្រានអ្នកហើយដូចជាបកគលដែលបានជួយនៅចន្ទមតិបុតអីផតអំពីដៃរាហូយកលិពេលនោះសើបិតិតាមមកខ្លាំងខ្លាជាទីបំផុតឃើញបងនៅពីមុខហើយគិតថាតើអាត្មាអញនឹងទៅតាមផ្លូវណាហើយតែអត់ឃើញចាប់ត្រីទាំងអស់ដូច្នេះមានតែតាមអាកាសជើងមកខាងជាប់លើកំពូលភ្នំជាមកឋានរូបឡើងទៅហើយពិចារណានៅធោះហើយបានរងាប់នៅបេតិដែលកើតឡើងក្នុងចិត្តពិចារណានៅធោះតាមធោះនៃព្រះអង្គសម្ដែងទៅយៈកលិតិខោក៏បានសម្ដែងអរហត្តផលប្រកបដោយអភិញ្ញានិងបរិសម្ពទាទៅហើយហោះវឹងឡើងលើអាកាសចូលទៅស្វាយវិគមប្រសាទាហើយសរសើរគុណសម្ភារបារមីព្រះអង្គបានតែងតាំងថាយៈកលិតិខោនេះគឺជាកំពូលនៃបុគ្គលខាងសទ្ធាដល់ក្រៃលែងអញ្ចឹងយៈកលិកាខាងដើមប្រនិបត្តិខុសនៅក្បែរព្រះដោយរូបកាយតែនាមកាយមិនបានស្គាល់ខត្រង់នេះព្រះអង្គដេញចោលថាមិនមែនជាកូនតថាគតទេមិនមែនបានឃើញតថាគតទេនៅសម័យណាដែលយៈកលិបានជួបនឹងធម៌មួយគឺបាមោជៈនេះបាមោជៈសេចក្តីរីករាយទិន
ឈ្មោះតបានឃើញនៅព្រះថាគុណព្រោះព្រះអង្គលោកបង្កើតឲ្យមានបាមតិរហូតដល់បានវិបស្សនាបញ្ញាឲ្យបានត្រាស់ដឹងធម៌ទៅនេះសម័យក្រោយឈ្មោះតបានឃើញនៅព្រះថាគុណទឹកអញ្ចឹងធម៌សំខាន់ណាស់នៅត្រង់បាមោចៈបងលោកពូលថាអ្នកដែលមានអ្នកដែលច្រើនដោយបាមោចហ្នឹងហើយហើយជាខ្លាក្នុងសាសនានៃព្រះអង្គនឹងនឹងទៅតែបានត្រាស់ដឹងនៅព្រះនិព្វានហើយនេះសំខាន់ណាស់បងយកធម៌លោករៀបណាលោកថាបាមោចៈបិទេបាសទ្ធិសុខៈសមាធិបញ្ញាយថាពុទ្ធទញ្ញទស្សនៈនិព្វានវរិយជ្ជវិមុតតេវិមុតទញ្ញទស្សនៈនេះខ10បាមោចៈសេចក្តីរីករាយទុនសេចក្តីស្រីអរទុនវាជាខាងដើមហើយជាបច្ច័យនៃបិទេសេចក្តីឆ្អែតចិត្តកាណាបបិទេនេះចាស់ខ្លាហើយជាបច្ច័យនៃបសុទ្ធិសេចក្តីស្ងប់កាយស្ងប់ចិត្តដល់បសុទ្ធិនឹងចាស់ខ្លាទៅជាបច្ច័យនៃសុខៈសេចក្តីស្រួលកាយស្រួលចិត្តកាលបើសុខៈវាពេញលិញហើយក៏ជាបច្ច័យនៃសមាធិភាពនៃចិត្តនឹងនៅក្នុងអារម្មណ៍មួយទៅមួយដែលចិត្តនឹងបានហើយជាបច្ច័យនៃបញ្ញាវិបស្សនាការឃើញច្បាស់នៅធម៌នៅសង្ខារធម៌តាមពិតអតកាបញ្ញាកាយថាភូតញ្ញទស្សនៈឃើញតាមការនឹងការលុតតាមពិតនៃសង្ខារធម៌អតបានយថាភូតញ្ញទស្សនៈកើតនិព្វានគឺសេចក្តីលឿយណាយនេះវាជាបច្ច័យតគ្នាតនិព្វានកើតវរិយៈវរិយៈកើតមុតតេប្រាជ្ញាដើម្បីរួចផុតកលៈពីមុតញ្ញទស្សនៈដឹងថាមានបញ្ញាដឹងថាអញរួចផុតពីកលេសហើយពីភពហើយអញ្ចឹងធរខាងដើមបាមោចៈធរខាងចុងវិមុតញ្ញទស្សនៈនេះជាឋានហ្នឹងនេះជាឋានហ្នឹងហើយយកកលិកើតមកជឿហ្នឹងហ្មងចាប់ពីបាមោចៈទៅរហូតដល់វិមុតញ្ញទស្សនៈអញ្ចឹងយើងត្រូវសាងបាមោចៈឲ្យកើតឡើងបើមិនពេញចិត្តទេមិនប្រតិបត្តិធរទេមិនចូលចិត្តឲ្យបានឯប្រតិបត្តិដោយពុទ្ធបរស័ព្ទអញ្ចឹងដែលមកហ្នឹងមករិះសាការចូលចិត្តដឹកនាំមកណាបើសិនជាការធុញដឹកនាំមកហ្នឹងមិនបានមកទេមកក៏នៅផ្ទះហើយមកមានតាមមកចឹងដឹកនាំចិត្តមកណាសេចក្តីពេញចិត្តចង់ទៅរកធម៌ណារីករាយនឹងការតាមមកចឹងដូច្នេះបញ្ហាប្រនិបត្តិធម៌ទាំងអស់វាអាស្រ័យទៅលើធម៌ទាំងអស់ហ្នឹងដែលវាកើតឡើងធម៌ផងអញ្ចឹងយើងគិតមើលអ្នកប្រនិបត្តិធម៌តើដែលកើតធម៌នឹងទេតាមមកជាមានទេបិទេមានទេបរិទេមានទេសុខៈមានទេសមាធិមានទេបើវាមានទេនឹងតើនិព្វានទីណាតើបញ្ញាណាពុទ្ធោវាជាបច្ច័យតតនេះអញ្ចឹងកាលណាបើប្រនិបត្តិខុសផ្លូវគឺមិនកើតធម៌នឹងទេបើប្រនិបត្តិចំផ្លូវគឺបានកើតធម៌ឯងនេះ